បាទសួស្តីទៅជនអ្នកគ្នាឥឡូវនេះកំពុងតែបំពេញយ៉ាងខ្លាំងជាមួយនឹងសកម្មភាពការងារកំពុងចាប់ក្លុបបាទគម្របក្លុបខាងក្រោយ Ford Ranger 019 ថ្មីស្រឡាងទាំង3គ្រឿងដែលទើបតែចេញពីក្រុមហ៊ុនតែម្ដងសម្រាប់ Ford Ranger 019 នេះគឺពិតជាមានការផ្លាស់ប្ដូរស្អាតយើងអាចមកមើលរូបរាងសិនចាំបន្តិចជំនុំអតិថិជនទៅមើលគំរូនៃគម្របក្លុបមុខខាងមុខនេះគឺមានការផ្លាស់ប្ដូរកាងនិងចង្គៀងបានស្អាតជាងមុនច្រើននិងបំពាក់បច្ចេកវិទ្យាទំនើបក៏ដូចជាភាពរឹងមាំគឺនៅល្អប្រសើរដដែលបាទទី1បាទទី2ហើយនិងទី3ខាងមុខនេះកំពុងតែទម្លាក់កាងមុខអស់ហើយដោយសារតែត្រូវការផ្លាស់ប្ដូរកាងមុខទៅជាមុខ Raptor តែម្ដងខ្ញុំនឹងមានគំរូពិសេសបង្ហាញអូខេយើងក៏លេខទៅខាងក្នុងនៅខាងក្នុងនេះយើងកំពុងតែចាប់គម្របក្លុបខាងក្រោយដែលអតិថិជនពេញនិយមប្រើប្រាស់គឺគម្របក្លុប root គម្របក្លុប root ដែលហាងលេខឡានបាននាំជូនអតិថិជនសម្រាប់មានຂະຫນາດទៅលើរថយន្ត Ford Revo Mazda អាចដំឡើងបាននេះគឺមានភាពរឹងមាំប្រើប្រាស់ស្អាតដូច្នេះអតិថិជនដែលប្រើប្រាស់រថយន្ត pick up ជើញមកដំឡើងច្រើនបាទមួយគ្រឿងទាំងពីរគ្រឿងនេះរួចរាល់ហើយយើងនៅសេរីជូនសម្រាប់អតិថិជនមកស្រួលប្រើទាញចេញទាញចូលទីគឺរួចរាល់រៀបរៀងគឺបែបនេះខ្ញុំបង្ហាញជាច្រើនមុនភាពរឹងមាំភាពស្អាតហើយនិងភាពធន់និងភាពងាយស្រួលប្រើប្រាស់ផងដែរអតិថិជនដែលត្រូវការដឹកអវ៉ាន់ខ្ពស់ៗអាចដំឡើងជាមួយនឹងគម្របក្លុបក្រោយនេះបាននៅពេលដែលយើងប្រើប្រាស់យើងរ៉ូលវាចូលទៅក្នុងយើងអាចដឹកទូខ្ពស់អវ៉ាន់អ្វីដែលខ្ពស់បានអូខេគេដូចនេះឯងនៅពេលដែលយើងបិទដូច្នេះការប្រើប្រាស់គឺងាយស្រួលហើយនឹងប្រទេសឥឡូវញោមនេះវាមាំវារឹងហើយពេលយើងរត់គឺអត់លាន់សូរទេពេលដែលយើងបិទគឺបែបនេះតែជនអាចប្រើប្រាស់បានអូខេសម្រាប់មួយគ្រឿងខាងមុខនេះយើងកំពុងតែឡើងកាង Raptor បាទអត់តន់បង្ហាញលម្អិតជូនតែជនទេរួចរាល់គំរូនេះខ្ញុំនឹងបង្ហាញលម្អិតថារូបរាង Ford Ranger 2019 ផ្លាស់រាងទៅ Ford Ranger Raptor នេះតើយើងផ្លាស់ប្ដូរគ្រឿងណាខ្លះហើយរូបរាងវាស្អាតដូចទៅលើ Raptor ដែរឬទេយើងមានគ្រឿង accessory សម្រាប់ប្ដូរកាងបណ្ណានិងគ្រឿងដែលអាចដំឡើងប្ដូររូបរាងទៅ Raptor មួយកំ pl ហើយកំពុងតែបំពាក់ឡើងទៅលើរថយន្ត019ថ្មីស្រឡាងនេះតែម្ដងហើយនឹងធ្វើឲ្យប្រព័ន្ធ sensor ទាំងអស់របស់រថយន្តនេះនៅដំណើរការក្រោយផ្លាស់ប្ដូរកាងអូខេយើងក៏លេខមកមើលការចាប់បង្ហាញនៅគម្របក្លុបនេះហើយរថយន្តទាំង2ទាំង3គ្រឿងនេះកំពុងតែមានការបិទលម្អបន្ថែមជាមួយ accessory គម្របខ្មៅធុងសាំងសុំ stop ដៃទ្វារការពារភាពឆ្កូតបាទគឺបិទរួចរាល់ហើយក៏មាននៅកម្រាលជើងស្បែក2ជាន់សម្រាប់ដាក់ទៅលើរថយន្ត Ford បានងាយស្រួលហើយនឹងសកម្មភាពកំពុងតែបិទស្កុតកញ្ចក់ UV ប្រភេទស្កុតកាត់កម្ដៅស្កុតថៃនិងស្កុតអាមេរិកដែលហាងលេខឡានយើងផ្ដល់ជូនអូខេអតិថិជនដែលប្រើប្រាស់រថយន្ត pick up ទាំងអស់មិនមែនតែរថយន្ត Ford ទេមានតម្រូវការជាមួយនឹង accessory ផ្សេងៗគម្របក្លុបយើងមានច្រើនប្រភេទគម្របក្លុប bot 3 bot 4 bot គម្របក្លុប root ឬ roller ដែលបង្ហាញនេះគម្របក្លុបបូមគម្របក្លុបបូមមិនប្រើភ្លើងនិងបូមប្រើភ្លើងអូតូយើងមានទាំងអស់សម្រាប់អតិថិជនជ្រើសរើសទៅតាមតម្រូវការត្រូវការប្រើប្រាស់បាទអរគុណច្រើន